ព្រះយេស៊ូវចង់បង្ហាញថាជីវិតខាងវិញ្ញាណការរួមរស់ជាមួយព្រះជាម្ចាស់សំខាន់ជាងជីវិតខាងផ្លូវកាយខ្ញុំជាពលលើក្នុងទីងងឹតបាទជាមួយព្រះសូរបងប្អូនជាទីស្រឡាញ់នៅក្នុងអត្តបទដំណើរនៅក្នុងនេះយានមានយុវជនបុណ្យដែលសាងណាពីកាដែលណាពីកាជើងមេណាហើយព្រះយេស៊ូវប្រោះគាត់ឲ្យបញ្ជាប៉ុន្តែព្រះយេស៊ូវមិនប្រោះគាត់ឲ្យបញ្ជាភ្លាមភ្លាមទេព្រះយេស៊ូវចាប់តាមលើក្លិងតូឲ្យគាត់ធ្វើឲ្យគេឆ្នល់ហើយដើម្បីព្រះយេស៊ូវលើក្លិងតូឲ្យគាត់ពីព្រោះគេមកដើម្បីឲ្យព្រះយេស៊ូវប្រោះគាត់ឲ្យបញ្ជាតាមពិតប្រហែលជាព្រះយេស៊ូវចង់បង្ហាញថាជីវិតខាងវិញ្ញាណការរួមរស់ជាមួយព្រះជាម្ចាស់សំខាន់ជាងជីវិតខាងផ្លូវកាយឥឡូវនេះខ្ញុំនៅប្រទេសថៃជាមួយយុវជនយុវនារីកាតូលិកដែលមកពីទូទាំងទ្វីបអាស៊ីដែលមកពីប្រទេសផ្សេងផ្សេងដូចជាប្រទេសថៃប្រទេសវៀតណាមប្រទេសហុងកុងប្រទេសផ្សេងផ្សេងពីគ្នារីកាពីជារណាអំពីធ្វើយ៉ាងម៉េចដើម្បីឲ្យមានជីវិតធัวនិងសន្តិភាពក្នុងក្នុងសង្គមឃើញថាយុវជនទាំងអស់នោះដូចជាពីមុនដូចជាអ្នកភីកាជាងអ្នកភីកាដៃហានានដែលមិនសូកត់អំពីប្រយោជន៍រួមគេចង់បានកានីររបស់គេផ្ទាល់ខ្លួនគេចង់បានក្រុមគ្រួសារប៉ុន្តែពេលគេចាប់បានជលក្នុងក្នុងព្រះសាគុំស្គាល់ព្រះសាគុំកាតូលិកជីវិតរបស់គេបានផ្លាស់ប្ដូរទាំងស្រុងណាសាគេបានស្គាល់ព្រះយេស៊ូវហានានព្រះយេស៊ូវបានដូចជាលោកនិងតូព្រះយេស៊ូវបង្ហាញសេចក្ដីស្គាល់របស់ព្រះអង្គចំពោះគេធ្វើឲ្យគេជីវិតរបស់គេផ្លាស់ប្ដូរទាំងស្រុងហានានអេឡូនីគេចង់ផ្លាស់ប្ដូរសង្គមបាទជបានគំគតាកមយិនតោជាណាពីកាដៃណាពីកាជឹងប៉ុន្តែអយិនក្រោចរឡាំងរុំជាមួយព្រះយេស៊ូវដើម្បីជួយផ្លាស់ប្ដូរសង្គមដែលពពេញដោយអំពើអជិតិទ្វាជាពិសេសនៅសពណៃអយុវជនកាតូលិកយ៉ាងតោជាគំរូសម្រាប់អ្នកដទៃមិនទេសំឆ្លៀតឱកាសយិនស្គាល់ព្រះយេស៊ូវយិនមានឱកាសដើម្បីសម្រាប់សម្រួលជាមួយព្រះយេស៊ូវទូកឲ្យព្រះយេស៊ូវសម្រាប់សម្រួលលោកលេងតូបងហានសេចក្ដីស្គាល់ណៃរបស់ព្រះអង្គបងរងជំនឿរបស់យើងដើម្បីជួយផ្លាស់ប្ដូរសង្គមដើម្បីឲ្យទៅជាមនុស្សពេញណាកណាឲ្យយើងក្រោចរណងហានជួយណាដតៃវិញអាមែន